ជំរាបសួរលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញាអន្តរជាតិ RFI នៅវេលានេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយអឹមរចនា ไทยตกเปรอะ15ថ្ងៃឯពលករខ្មែរដែលធ្វើការមិនស្របច្បាប់ទៅចុះឈ្មោះក្នុងបញ្ជីពលករប្រទេសថៃកម្ពុជាស្ងប់ស្ងាត់ក្នុងខួប9ឆ្នាំនៃការដាក់បញ្ចូលប្រសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌពិភពលោកភរិយាលោកតាមលីកំពុងរងចាំទឹកថាការដើម្បីនាំកូនៗទៅរស់នៅអូស្ត្រាលីកូរ៉េខាងជើងបាញ់កំជ្រួចអបអរការបាញ់សារបងមីស៊ីលអន្តរជាតិដែលជោគជ័យលោកដូណាត្រាំនិងលោកពូទីននឹងជួបគ្នាជាលើកដំបូងក្នុងកិច្ចប្រជុំ ជាមភ័យដែលបាក់ធ្វើនៅថ្ងៃសុក្រនេះអេរីហ្វីអញ្ញាធិដ្ឋានក្នុងទករយៈពេល15ថ្ងៃដល់ពលករខ្មែរដែលកំពុងតែធ្វើការមិនស្របច្បាប់នៅប្រទេសថៃឲ្យទៅចុះឈ្មោះនៅតាមការិយាល័យចុះបញ្ជីពលករបរទេសដើម្បីទទួលបានភាពស្របច្បាប់បណ្ដោះអាសន្នសេចក្តីសម្រេចនេះធ្វើឡើងនៅក្នុងជំនួបរវាងរដ្ឋមន្ត្រីក្រសួងការងារកម្ពុជានិងថៃកាលពីម្សិលមិញដែលទៅតែត្រូវបានផ្សព្វផ្សាយដឹកនៅថ្ងៃនេះដោយគណៈកម្មការផ្
ដោយសារតែការបញ្ជាដែលកំពុងស្នាក់នៅនឹងធ្វើការនៅប្រទេសថៃបានគូបញ្ជាក់ដូចនេះថារដ្ឋាភិបាលថៃមិនអនុវត្តទោសពីនៃចំពោះនិយោជកថៃដែលកំពុងប្រើប្រាស់ពលករខ្មែរដែលគ្មានឯកសារនោះទេជាមួយគ្នានេះថៃនឹងផ្ដល់ឱកាសចំនួន15ថ្ងៃគឺចាប់ពីថ្ងៃទី21ខែកក្កដានេះដល់ថ្ងៃទី7ខែសីហាឆ្នាំ2017ដើម្បីឲ្យពលករខ្មែរនិងនិយោជកថៃដែលមិនទាន់មានឯកសារអ្វីទាំងអស់ឲ្យទៅចុះឈ្មោះនៅតាមការិយាល័យចុះបញ
ដើម្បីផ្ដល់លិខិតឆ្លងដែនលិខិតធ្វើដំណើរនិងបានពលករកម្ពុជាទៅធ្វើការនៅបរទេសហៅកាត់ថា OC WC ដល់ពលករខ្មែរចំនួន16000នាក់នៅក្នុងប្រទេសថៃផងដែរយុទ្ធនាការនេះនឹងចាប់ផ្ដើមពីថ្ងៃទី1ខែសីហាខាងមុខនេះតទៅដោយគណៈកម្មការនឹងបញ្ជូនក្រុមចល័តចំនួន4ក្រុមបន្ថែមទៀតដើម្បីចុះផ្ដល់តាមរោងចក្រទាំង2រយកន្លែងដែលមានពលករខ្មែរធ្វើការលើសពី70នាក់ចំពោះកម្រៃសេវាក្នុងការបើកផ្ដល់សំណុំឯកសារទាំងនេះគឺ5400
ยุติการนี้หนึ่งจับร่างคลองสัปดาห์ที่มุ้ยในค่ายเซฮาต่อตีกรมไรเซวะโครงการฟื้นหนึ่งบักสำนักเอกสารในคลองไงแต่มุ้ยหอยปลกก็อาจจะสมจุดถากาสนาหนึ่งจุดถากากางเงี้ยบ้านในกลไกแต่มุ้ยแต่รองยุติการนี้หนึ่งจับร่างคลองสัปดาห์ที่มุ้ยในค่ายเซฮาต่อตีกรมไรเซวะโครงการฟื้นหนึ่งบักสำนักเอกสารในคลองไงแต่มุ้ยนี้คือปีป้อนใบไรห้าสิบบาทหรือเชียงหกสิบแปดใบดอลลาร์อเมริกา อมปีปัญหาปลกคอกมาได้ปัญไตในประเทศมาเลเซียกระทรวงการประเทศคณะกำปองตายปิเพียซาชมวยหนึ่งเพียกีแปะปอนเซ็งเซ็งดำใบไซรับวิธีซ่อมสลบช่วยกัดบรรทอนการจำนายระบบปลกก็สำหรับการทัวร์ลิขิตลองดันไหมปิเซกือการจำนายเตลเลอร์ในรถการกันดาลจำนัดการนี้ทัวร์ลองในซาตายปลกคอกมาไม่จำนวนได้ทัวร์การในประเทศมาเลเซียบ้านจำนายทวิกาอย่างจราลในเปลิขิตลองดันจ้าออสปลพิบไฮมันอาจปุ่นเยเปิลต่อเติมติดบาน ลูกซอกเฮงปมเมียนจุ่มนวบกลายเปลือกกาหนามุ้ยจิมวยลูกซอมแรงซีเนอร์ประเทศเอสปานเตนี่คือจิกาบัมพลือระบบขตการไลลูกซอกเฮงรอมันตรีกระทรวงมหาดไทยเจกได้บัมพลือนี้ฝรั่งนำใบปะได้ซาเตนกาชกซาระบาซาปอดมินมุ่ยจุ่มนวลได้สร้างสำเดย์เนี่ยวิพีธาดำนาเตอร์เอสปานระบบลูกซอกเฮงเนี่ยเป็นนี้อาจจวบจิมวยหนึ่งลูกซอมแรงซีอาจดัดประเทศปะประชังเบตามขตการไลลูกซอกเฮงรอมันตรีกระทรวงมหาดไทยอันเชิญเตอร์ประเทศเอสปานดำใบโจรมสมัย ประจำชั้นนำเลือกที่มาเผยประบายรอบบ้าเวติกาแกรนส์มอนตานยาแต่ปนอให้ลบหนึ่งเฟอร์มิตรภูมิวัดในไทยตีประบายไทยกักดาสไอนี้
ស្ថានទីដប់ខែកក្កដាខាងមុខគឺជាខួបគម្រប់មួយឆ្នាំនៃមរណភាពលោកបណ្ឌិតកែមលីភិក្ខុទេពន់និងប្រារព្ធបុណ្យរំលឹកខួបព្រមទាំងឧទ្ទិសកុសលជូនលោកកែមលីនៅថ្ងៃទី9រហូតដល់ថ្ងៃទី10ខែកក្កដាខាងមុខនៅផ្ទះកំណើតរបស់លោកក្នុងខេត្តតាកែវទន្ទឹមនឹងការត្រៀមរៀបចំពិធីបុណ្យខួបគម្រប់មួយឆ្នាំនេះដែរលោកស្រីប៊ូរាជនាភរិយារបស់លោកបណ្ឌិតកែមលីព្រមទាំងកូនកូនកំពុងតែរងចាំទឹកថាកាដើម្បីចេញទៅរស់ន
ថ្ងៃនេះនឹងកូនទាំងប្រាំរបស់គាត់បន្ទាប់ពីពួកគេបានសម្ភាសនឹងធ្វើតេស្តសុខភាពរួចរាល់នេះមកតាមការគូបញ្ជារបស់លោកប៊ូចាន់នីបងប្រុសអ្នកស្រីប៊ូរចនាប្រកាសក្នុងស្រុកត្បិតតែមិនទាន់ទទួលបានព័ត៌មានជាផ្លូវការថាអ្នកស្រីប៊ូរចនានឹងចេញទៅរស់នៅប្រទេសអូស្ត្រាលីឲ្យប្រកាសនៅថ្ងៃណានោះលោកហុងលីមសមាជិកសភារដ្ឋវីកតូរីាប្រទេសអូស្ត្រាលីអះអាងថាអ្នកស្រីប៊ូរចនានឹងកូនៗអាចនឹងមកដល់មុនថ្
ដែលលោកកែមលៃនឹងរៀបចំឡើងទាំងក្នុងនិងក្រៅប្រទេសជាក់ស្ដែងគ្រួសារលោកកែមលៃនឹងរៀបចំកម្មវិធីបុណ្យខួបគម្រប់មួយឆ្នាំនៃការបាញ់សម្លាប់លោកកែមលៃនិងរៀបចំឡើងទាំងក្នុងនិងក្រៅប្រទេសជាក់ស្ដែងគ្រួសារលោកកែមលៃនឹងរៀបចំកម្មវិធីបុណ្យនៅនៅរសៀលថ្ងៃទី 9រំលឹកឡើងវិញថាលោកកែមលៃអ្នកស្រីជ្រាវបញ្ហាសង្គមត្រូវបានគិតកបបាញ់សម្លាប់នៅថ្ងៃទី10កក្កដានៅស្តាម៉ាសតូបូកូក្រុងភ្នំពេញគិតកម្មលើលោកកែមលៃនាំឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីមជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសភ្លាមៗក្រោយការបាញ់សម្លាប់នេះអាជ្ញាធរបានរកឃើញមុខឃាតករឈ្មោះអឿតអាងឬជួបសម្លាប់ជាអ្នកបាញ់សម្លាប់លោកកែមលៃហើយជួបសម្លាប់ក៏ត្រូវបានតុលាការផ្តន្ទាទោសដាក់ពន្
ជាតិដឹកចាំការបោះឆ្នោតហៅកថាកោជបនិងសម្ពោធអគារថ្មីរបស់ខ្លួនអគារទីសេកាថ្មីរបស់កោជបមានទីតាំងនៅសង្កាត់ទន្លេបាសាក់ទល់មុខពុទ្ធសាសនាបណ្ឌិតនិងវិមានរដ្ឋសភាកោជបត្រូវបានឡើងថាអគារទីសេកាថ្មីដែលមានតម្លៃជាង12លានដុល្លាររបស់ខ្លួនមានកម្ពស់15ជាន់គិតទាំងជាន់ក្រោមដីអគារនេះបានចាប់ផ្ដើមសាងសង់តាំងពីចុងឆ្នាំ2012មកម្លេះ ប្រាំពីកក្កដា2008ប្រាំពីកក្កដា2012ថ្ងៃទី7កក្កដានេះគឺជាខួបទី9នៃការដាក់បញ្ចូលប្រាសាទព្រះវិហារទៅជាសម្បត្តិបេតិកភណ្ឌពិភពលោកដោយអង្គការយូនីស្កូប៉ុន្តែនៅថ្ងៃនេះរដ្ឋបាលកម្ពុជាមិនបានរៀបចំពិធីអបអរសាទរឲ្យអធិកអធមដោយពេលមុនទេដោយឡែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្រាន់តែបានរំលឹកដល់ប្រជាប្រដ្ឋកម្ពុជាថាថ្ងៃនេះគឺជាខួប9ឆ្នាំនៃការដាក់បញ្ចូលប្រាសាទព្រះវិហារ ជាសម្បត្តិបេតិកភណ្ឌពិភពលោកតែប៉ុណ្ណោះវាសំណាប់លោកអិតប៉ដមីនីខុសពីបណ្ដាឆ្នាំមុនៗនៅថ្ងៃទី7ខែកក្កដាតាំងពីឆ្នាំ2006រដ្ឋាភិបាលកម្ពុជាតែងតែប្រារព្ធពិធីអបអរសាទរខួបនៃការដាក់បញ្ចូលប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌពិភពលោកយ៉ាងគគុកគគ្រេងប៉ុន្តែនៅចំខួប9ឆ្នាំនៃការដាក់បញ្ចូលប្រាសាទព្រះវិហារនៅថ្ងៃទី7ខែ7ឆ្នាំ2012ដល់ប្រាំពីរនេះកម្ពុជាហាក់មានភាពស្
តែទោះបីជាឆ្នាំនេះរដ្ឋាភិបាលកម្ពុជាមិនបានប្រារព្ធពិធីអបអរសាទរអ្វីឲ្យធំដុំក្តីប៉ុន្តែលោកផៃស៊ីផានដែលជារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីផងនោះបានលើកឡើងថាមានការជួបប្រជុំគ្នាជាលក្ខណៈផ្ទៃក្នុងនៅឯទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីរំលឹកអំពីស្នាដៃរបស់លោកឧបនាយករដ្ឋមន្ត្រីសុកអានអតីតប្រធានក្រុមការងារកម្ពុជាក្នុងការដាក់បញ្ចូលប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌពិភពលោ
បានលើកឡើងអំពីបទពិសោធន៍ទិដ្ឋភាពច្បាប់និងទិដ្ឋភាពនយោបាយផងដែរទាក់ទងទៅនឹងដំណើររឿងនៃការដាក់បញ្ចុះប្រសាប្រវិហារនិងការតស៊ូក្តីក្តាមគ្នាជាមួយនឹងភាពគីថៃចាប់តាំងពីឆ្នាំ2008រហូតដល់ឆ្នាំ2019កន្លងមកដែលឡែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះក៏បានសរសេរសារខ្លីមួយនៅលើគណនីFacebookរបស់លោកដែលបានអបអរសាទរគូប្រាំបួនឆ្នាំនៃការដាក់បញ្ចុះប្រសាប្រវិហារជាសម្បត្តិបេតិកភណ្ឌពិភពលោក
ទឹកភ្លៀងដែលបានធ្លាក់បន្តបន្តគ្នាជាច្រើនថ្ងៃពីភាគខាងលើនៃខេត្តព្រះវិហារបានធ្វើឲ្យកម្ពស់ទឹកស្ទឹងសែននៅចំណុចខេត្តនេះបានឡើងដល់ជិតចំណុចប្រកាសអាសន្នអ្នកនាំពាក្យក្រសួងធនធានទឹកលោកច័ន្ទយុធាបានថ្លែងប្រាប់វិទ្យុបរិយាកាសថាបានថ្លែងប្រាប់វិទ្យុបរិយាកាសថាដោយជារៀបចំជូនដោយញឹមសុផល ព័ត៌មានអន្តរជាតិអំពីកូរ៉េខាងជើងនៅថ្ងៃព្រហស្បតិ៍មិញនេះកម្មជ្រួចភ្លឺផ្លេកបានផ្ទុះពេញមេឃទីក្រុងព្យុងយ៉ាងនៅពេលរបបកុម្មុយនីស្តប្រារព្ធពិធីអបអរសាទរការសាកល្បងមីស៊ីលអន្តរទ្វីបប្រកបដោយជោគជ័យកាលពីថ្ងៃអង្គារកូរ៉េខាងជើងចាត់ទុកជោគជ័យនេះថាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដ៏សំខាន់មួយនៅក្នុងដំណើរការអភិវឌ្ឍសន្តិវិធជាច្រើនទសវត្សរ៍របស់ខ្លួននេះបើតាមការចុះផ្សាយរបស់សារ ព័ត៌មានរដ្ឋកូរ៉េខាងជើងតាក់ទងទៅនឹងឧបទ្វីបកូរ៉េដែរប្រធាននាយកប្រជុំកូរ៉េខាងត្បូងលោកមុនជាអ៊ីនបានលើកឡើងនៅថ្ងៃព្រហស្បតិ៍មិញថាលោកត្រៀមជួបជាមួយនឹងមេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនប៉ុន្តែជំនួបនេះអាចធ្វើទៅបានលុះត្រាណាតែលោកគីមជុងអ៊ុនផ្អាកសារល្បងលុយក្លេអែនិងផ្អាកការបាញ់មីស៊ីលជាមុនសិនក្រោយបាញ់មីស៊ីលអន្តរទ្វីបកាលពីថ្ងៃអង្គារផ្កើនអាមេរិកកូរ៉េខាងជើងបានចា
ប្រធានាធិបតីកូរ៉េខាងត្បូងមុនចៃអ៊ីនបានដាក់លក្ខខណ្ឌឲ្យកូរ៉េខាងជើងផ្អាកសកម្មភាពយោធាផ្អាកការសាកល្បងលើក្លៀនិងការបាញ់មីស៊ីលជាថ្នូរនឹងជំនួសប្រវាងលោកនិងលោកកឹមចុងអ៊ុនបើក្រុងភ្យុងយ៉ាងទទួលលក្ខខណ្ឌនេះបានលោកមុនចៃអ៊ីនត្រៀមជួបលោកកឹមចុងអ៊ុនបានគ្រប់ពេលវេលានិងគ្រប់ទីកន្លែង ការពិតថ្ងៃពុទ្ធពេទុសនកិច្ចនៅអាឡឺម៉ង់ដើម្បីចូលរួមជំនួសកម្ពុជាមកភ័យនៅចំពោះមុខលោកស្រីអង់ហ្គាឡាមេកែលប្រធានាធិបតីកូរ៉េខាងត្បូងបានចាត់ទុកការបាញ់មីស៊ីលអន្តរជាតិប្របកូរ៉េខាងជើងថាជាការផ្គុនលោកមុនចៃអ៊ីនថែមទាំងគាំទ្រឲ្យមានទណ្ឌកម្មធ្ងន់ទៅលើក្រុងភ្យុងយ៉ាងថែមទៀតទោះយ៉ាងនេះក្តីលោកមុនចៃអ៊ីននៅតែប្រកាន់ជំហរចរចាជាមួយកូរ៉េខាងជើងក្នុងការដោះស្រាយបញ្ហាឧបទ្វ
ក្រុងជុងយ៉ាងបានប្រតិកម្មទៅកូរ៉េខាងត្បូងដែលបានធ្វើសម្ពាធយោធាជាមួយអាមេរិកក្រុងជុងយ៉ាងបានហៅកូរ៉េខាងត្បូងថាជាអាយ៉ងយោធានិងបានប្រដូចកូរ៉េខាងត្បូងទៅនឹងនំចំណីដែលងាយកំទេចបានស្រួល ក្រៅកូរ៉េខាងជើងបានមីស៊ីលអន្តរទ្វីបធ្វើអាមេរិកនៅថ្ងៃបុណ្យជាតិអាមេរិកបុណ្យចក្រដាមកអាមេរិកចង់ឲ្យអង្គការសហប្រជាជាតិបន្ថែមទណ្ឌកម្មទៅលើកូរ៉េខាងជើងអាមេរិកចង់ដាក់ទណ្ឌកម្មលើបណ្ដាប្រទេសដែលមានទំនាក់ទំនងពាណិជ្ជកម្មជាមួយកូរ៉េខាងជើងថ្ងៃពុធកន្លងទៅលោកដូណាល់ត្រាំបានរិះគន់ចិនដែលបន្តទំនាក់ទំនងពាណិជ្ជកម្មជាមួយក្រុងព្យុងយ៉ាងពេលនេះលោកដូណាល់ត្រាំកំពុងត្រៀមចូលរ
ដោយអាមេរិកលោកដូណាត្រាំនឹងត្រូវជួបជាមួយនឹងលោកវ្លាឌីមៀពូទីនប្រធានាធិបតីរុស្ស៊ីជាលើកដំបូងបង្អស់នៅថ្ងៃសុក្រនេះនៅក្នុងកិច្ចប្រជុំហ្សេមភៃដែលបើកធ្វើនៅប្រទេសអាល្លឺម៉ង់គោលជំរាបជូនថាមួយថ្ងៃមុនពេលបើកកិច្ចប្រជុំហ្សេមភៃគឺនៅថ្ងៃព្រហស្បតិ៍មិញនេះការប៉ះទង្គិចមួយបានកើតមានឡើងនៅទីក្រុងហែមប៊ើកមន្ត្រីប៉ូលីសយ៉ាងហោចណាស់ 76 នាក់បានរងរបួសនៅក្នុងការប៉ះទង្គិចជាម
ដោយឡែកអង្គការសហប្រជាជាតិនៅថ្ងៃសុក្រនេះមានគម្រោងអនុម័តសន្ធិសញ្ញាពិភពលោកមួយហាមឃាត់អាវុធនុយក្លេអ៊ែរបើទោះបីជាអាមេរិកបារាំងនិងអង់គ្លេសព្រមទាំងប្រទេសមហាអំណាចនុយក្លេអ៊ែរដទៃទៀតធ្វើពហិការមិនចូលរួមហើយទាមទារឲ្យមានការចរចាក៏ដោយក្រុមប្រទេសដែលចូលរួមនៅក្នុងសន្ធិសញ្ញានេះចំនួន132ប្រទេសបានចាត់ទុកគម្រោងនេះថាជាសមិទ្ធផលប្រវត្តិសាស្ត្រប៉ុន្តែសម្រាប់ក្រុមប្រទេសដែលមានអាវុធនុយក្លេអ
ប្រទេសកម្ពុជាបានចុះហត្ថលេខាជាគោលការណ៍ទៅលើសន្ធិសញ្ញាផ្ដោះប្ដូរពាណិជ្ជកម្មសេរីជាកិច្ចព្រមព្រៀងនយោបាយមែនប៉ុន្តែវាមានអត្ថន័យជានិមិត្តរូបបំផុតសម្រាប់សហភាពអឺរ៉ុបហើយនិងជប៉ុនដែលចង់បញ្ជូនសារប្រឆាំងនឹងនយោបាយជាតិនិយមកិច្ចការពារតែប្រយោជន៍ប្រទេសឯងរបស់លោកដូណាល់ត្រាំអៀងសុកម៉ាញ់ជូនព័ត៌មាន នៅមានចំណុចខ្លះនៃសន្ធិសញ្ញាដែលត្រូវលើកយកទៅចរចាគ្នាជាបន្តទៀតមានជាអាកាបង្កើតស្ថាប័នដោះស្រាយជម្លោះពាណិជ្ជកម្មក៏ប៉ុន្តែប្រធានបទសំខាន់ដែលជាឧបសគ្គខ្ពស់ពីមុនមកត្រូវបានលុបបំបាត់អស់ហើយនៅក្នុងពេលចរចានេះសប្តាហ៍នេះច្បាប់ពន្ធគយក្នុងការផ្ដោះប្ដូរពាណិជ្ជកម្មទ្វេភាគីនឹងត្រូវលុបបំបាត់បន្តិចម្ដងៗដោយប្រើរយៈពេលជាច្រើនឆ្នាំនៅពេលណាដែលសន្ធិសញ្ញានោះបានទទួលការព្រមព្រៀ
ជាមួយនឹងអឺរ៉ុបបានពុះពៀតធ្វើយ៉ាងណាឲ្យខានទៅចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាគោលការណ៍រួចហើយជប៉ុននិងអឺរ៉ុបបានពុះពៀតធ្វើយ៉ាងណាឲ្យខានទៅចុះហត្ថលេខានៅថ្ងៃនេះមួយថ្ងៃមុនបើចំនួនកំពូលនិយាយ២០ក៏ព្រោះតែចង់ផ្ដោតសារដល់ពិភពលោកទាំងមូលថាគំនិតការពារតែប្រយោជន៍ជាតិឯងមិនមែនជាការការពារទេអឺរ៉ុបដើរតួកាន់តែខ្លាំងនៅក្នុងពិភពលោកនិងសម្រេចបាននៅអ្វីដែលអ្នកចង់ចាក់ចេញពីអ
chicken.
ចំណែកឯលោកស៊ីនហ្សូអាបេវិញលោកយល់ថាកិច្ចព្រមព្រៀងនេះគឺជាការតស៊ូប្រឆាំងនឹងនយោបាយការពារជាតិឯនិយមផងតែក៏ជានយោបាយឆ្នះឆ្នះដ៏ធំអាចប្រៀបផ្ទឹមបានទៅនឹងសន្ធិសញ្ញាអន្តរប៉ាស៊ីហ្វិកដែលលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកទើបសម្រេចដកខ្លួនអាមេរិកចេញពីសន្ធិសញ្ញានេះអ្នកទទួលខុសត្រូវអឺរ៉ុបនិងជប៉ុនបានធានាអះអាងទាំងពីរអ្នកថាកិច្ចព្រមព្រៀងផ្លាស់ប្តូរពាណិជ្ជកម្មសេ
ការងារផង Chubarang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dambong Krung Prasianuk ning Kampong Cham 94.5 MHz Lok Nea Staff Chi Ti Metrey Chi Ban To Tiet Nik Kue Chi Nati Pratika Kampuchea Pracham Thngai Roba Wan Sakon Thia Dae Ning Chol Mok Chlai Samsa Ta Avai Teu Chi Panha Prachom Samrap Pak Prachang Prasan Ba Sakthia Kae Chbap Pak Niyobai Chi Lok Ti Ti Ban Top Mok Kue Chi Nati Tasna Pratika Kampuchea Dae Chi Ka Riep Cham Chun Dae Nyem Saphal Dae Pi Chbap Chra Chok Kue Treu Ban Anawat Meung Mat Ning Doich Phliang Rolum Dae Bai Kat Ban Thoy Kru Thna Chra Chok Aoy Mok Neu Tiet Nea Khnong Nati Tasna Pratika Pihop Lok Lok Nea Ban Sap Kao Chaya Leuk Lang ថាមូស្គូចែកដល់កនឹងការរើសអើងហើយសម្រាប់ឈប់បងវិភាគធានខ្លួនទៅក្នុងថាវិការក្រុមប្រឹក្សាអឺរ៉ុបនាទីទេសនាសាព័ត៌មានរៀបចំជូនដោយវ៉ាន់សុគន្ធានិងនឹងចំណចាប់គឺជានាទីសហគមន៍ខ្មែរនៅប្រទេសបារាំងរបស់ឈៀងបុផាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ សេចក្តីស្នើវិសាស្ត្រកម្មថ្មីនៃច្បាប់ស្តីពីគណៈកម្មការនីតិកម្មនៃរដ្ឋសភាហើយបន្ទាប់ពីគណៈកម្មាធិការចិនត្រៃរដ្ឋសភាមកពីគណៈបកកណ្ដាលអំណាចបានសម្រេចទទួលយកសេចក្តីស្នើវិសាស្ត្រកម្មដ៏ជំរុញចម្រាស់ថ្មីនេះត្រូវបានតំណាងសមាជិកសភាខាងគណៈបកកណ្ដាលអំណាចលើកឡើងថាធ្វើឡើងដើម្បីការពារប្រទេសជាតិរីឯតំណាងសមាជិកសភាខាងគណៈបកប្រឆាំងវិញថាវិជាការរដ្ឋបတ်សិទ្ធិសេរីភាពដូច្នេះថាតើគណៈបកប្
លោកយ៉ាងពុញរិទ្ធនៅមកពីរដ្ឋសភាខាងគណៈបកសង្គ្រោះជាតិយើងឃើញថាមានការរឹតបន្តឹងសិទ្ធិសេរីភាពជ្រើមួយតែចំណុចមួយដែលសំខាន់ដែលយើងតែនិយាយថាអំណាចបីដែលជាសសរស្បំរបស់ប្រទេសជាធិបតេយ្យគឺអំណាចនីតិបញ្ញត្តិអំណាចនីតិរដ្ឋបាលនិងអំណាចតុលាការប្រសិនបើតុលាការលោកសម្រេចថានរណាមួយជាសន្តិទ្ធកាត់ទោសថាជាសន្តិទ្ធហើយគណៈបកនយោបាយណាមួយយកគណិតនោះ មកផ្សព្វផ្សាយបើមានការគ្រប់គ្រងមានការឯកភាពពីប្រជាពលរដ្ឋជាច្រើនបាននេះតែគណៈបកនោះនឹងប្រជាពីព្រោះយកទៅដឹកដែលតឡាកាយកកាត់ទៅហើយយកមកប្រើប្រាស់យកមកដើម្បីផលប្រយោជន៍គណៈបកនយោបាយរបស់ខ្លួនទុយទៅវិញបើសិនណាយកឈ្មោះទៅដឹកនោះមកប្រើប្រាស់ដើម្បីផលប្រយោជន៍គណៈបករបស់ខ្លួនជាប្រព័ន្ធគ្រប់បាននេះថាធ្វើឲ្យយើងប្រកិតសិក្សាទៅលើប្រព័ន្ធតឡាកានិងការសម្រេចរបស់តឡាកាតើមានភាពយុត្តិធម៌ទេ តែស្មារតីមុខនេះពុំច្បាស់ទេហើយតែយើងមានន័យរត់ពេញលេងហើយនៅនេះជាជំហររបស់សង្គ្រោះជាតិដែលយើងយល់ឃើញថាមិនគួរយកច្បាប់ស្តីពីការវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនឹងយកមកពិភាក្សានៅពេលនេះទេបាទចំណែកលោកឈៀងវណ្ណអ្នកនាំពាក្យរដ្ឋសភាខាងគណៈបកប្រជាជនកម្ពុជាវិញរឿងអីបានតែយើងមិនមែននិយាយតែចំពោះលោកសំរាសីមួយទេយើងដាក់ទំនៀមមិនអោយតន់ដឹក មានពាក់ព័ន្ធនឹងកណ្ដាប់នយោបាយគឺមានសារៈសំខាន់ណាស់នៅលើសកលលោកយើងនេះប្រទេសមហាអំណាចតែងតែចង់បានប្រទេសតូចៗធ្វើជារណបបង្ខំអានោះធំណាស់នៅក្នុងទស្សនៈរបស់យើងហើយអ្នកនៅខាងក្រៅនេះគាត់គិតថាថ្ងៃណាមួយគាត់អាចវិលត្រឡប់មកវិញដោយប្រទេសមហាអំណាចជួយគាត់មកបើខណៈមហាអំណាចជួយគាត់មកវាអាចធ្វើឲ្យប៉ះពាល់ដល់សង្គមជាតិរបស់កម្ពុជាព្រោះឲ្យមានការបែកបាក់សង្គមជាតិរបស់យើងមិនតែប៉ុណ្ណឹងទេ ណាបានជន់តាពីច្បាប់អនុវត្តនីតិរដ្ឋយើងមិនបណ្ដោយឲ្យទន់ដឹកមួយមកបានណាចឹងមានថាប្រឈមគ្នាបើសិនជាមានការប្រឈមគ្នាវាទៅជាការបែកបាក់ជាតិការពុះជាទីពីរទី3ទី4តែធ្វើឲ្យយើងអាចមានគ្រោះថ្នាក់ថ្ងៃក្រោយត្រង់ចំណុចនេះលោកឈឹមវណ្ណបានបញ្ជាក់បន្ថែមថាយើងធ្វើនេះគឺដើម្បីប្រជារដ្ឋការពារប្រទេសជាតិកុំឲ្យមហាអំណាចលូកដៃចូលក្នុងប្រទេសយើងបានដោយប្រើយុទ្ធសាស្ត្រ យកតំដឹកព្រោះត្រមមានរហ័សពីទីពីរមានហើយណាដើម្បីផ្ដួលរំលំមកគាត់គឺយកអាទីនោះមកទីក្បាលហោះមកហើយគេបាញ់ច្រឡាក់ទៅធ្វើការបែកបាក់ទៀតប៉ុណ្ណាប៉ុណ្ណីមកទៅរឿងជួរឡើងវិញនិយាយព្រោះអង្គតោអ្នកខុសស្រុកគេការពារច្បាប់គេការពាររដ្ឋធម្មនុញ្ញអញ្ចឹងហើយបើកាលណា
miền tây hào hứng lắm chiết bạc bay chiết ở lốt ở lề chẳng làm bay có máu chiết bạc bay ngồi lốt ở lề cái nắng bắc chơi chôn miền nhà cây cà phê chẳng đang nhiều rằng trái lốt miền là cách trong niêm chiết ở thiên bắc chơi chôn đó lốt miền là cách cà phê say để đi chiết vật tập hồi bao lốt nâng cái nắng bắc để bàn co sang mau tăng bị chết tập bùn bùn nên trong nâng như để kiểm chọn dễ thật nắng bắc chôn cà phê cho bạn biết làm sao riêng nâng សម្រាប់គណៈបកសង្គ្រោះជាតិលោកយ៉ែមប៉ុញរិទ្ធបានបញ្ជាក់តបវិញថាគោលជំហរបស់សង្គ្រោះជាតិប្រជាយើងចូលរួមថែរក្សាស្ថិរភាពនយោបាយចូលរួមថែរក្សាសន្តិភាពដើម្បីទប់ពេលវាអភិវឌ្ឍជូននៅជាប្រទេសជាតិដូច្នេះជាចំណុចមួយដែលសំខាន់ដែលយើងយល់ឃើញថាប្រវត្តិសាស្ត្រទុកឲ្យអ្នកប្រវត្តិសាស្ត្រសរសេរហើយសិក្សានៅពេលក្រោយក៏ប៉ុន្តែអ្វីដែលសំខាន់ត្រូវគិតពេលនេះម៉ោងនេះនិងថ្ងៃស្អែកតែបោះស្រាយ
ចំណែកចំណុចចុងក្រោយវិញគឺមន្ត្រីគ្រប់គ្រងឬក៏រៀបចំផែនការឬក៏ខុបខិតជាមួយរបបគុលដែលធ្វើសកម្មភាពក្នុងគោលបំណងប្រឆាំងនឹងផលប្រយោជន៍របស់ប្រទេសកម្ពុជា នៅក្នុងខណៈបកនយោបាយដែលតម្រូវនោះគឺនៅក្នុងខណៈបកដែលគាត់មានអំណាចជាច្រើននៅក្នុងរដ្ឋាភិបាលគាត់យល់ឃើញថាហាក់ដូចជាបតិកាលានេះតាមពីមេត្រា 6 រុញចសាយ 4 រុញចសាយ 5ដែលជាមួយដែលយើងយល់ឃើញថានៅមានបញ្ហាត្រូវពិភាក្សាគ្នារឿងសំខាន់ច្រើនជាងនេះសម្រាប់ប្រជាជាតិចំណុចទី 2 ពាក់ព័ន្ធជាមួយនៅរូបភាពនិងសំរាប់គណៈបករបស់ខ្លួនឡើយទី 2 មន្ត្រីយល់ព្រមដោយចំហឬក៏ដោយតនហេយភាពឬខុបខិតជាមួយទណ្
ចង់រឿងចង់វាតម្រូវស្ថានការណ៍នយោបាយដែរខ្ញុំយល់ថាច្បាប់នេះចង់រឿងចង់វាតម្រូវស្ថានការណ៍នយោបាយដែរគណៈបកភិជ្រើនក្នុងរដ្ឋសភាដែលមានតំណែងជាក្នុងរដ្ឋសភាក៏ចង់បានជាជាងថាការជារួមនៃសង្គមជាតិមូលបាទចំណែកលោកសូចន្ទាដែលជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយវិញច្បាប់ថ្មីនេះចេញជាថ្មីនៅក្នុងច្បាប់ស្តីពីគណៈបកនយោបាយនេះចេញជាធម្មនាមគឺការតាំងឬក៏ធ្វើឲ្យលំហនៃសេរីភាពរបស់គណៈបកប
មករកពាក់ព័ន្ធជាមួយនឹងគណៈបកប្រឆាំងនៅកម្ពុជាពីព្រោះប្រឡងមកយើងឃើញហើយមានការផ្សាយគ្នាឬក៏ស្ទង់មតិពីប្រជាប្រិយភាពរបស់សំស៊ីរបស់យុវរនត្រីហើយនិងលោកកឹមសុខាផងយើងគិតថាច្បាប់នេះវាចំណេញទៅដល់កម្មនាជាតិទុកបណ្ដោយសំស៊ីត្រឡប់មករកពាក់ព័ន្ធជាមួយនឹងគណៈបកប្រឆាំងយ៉ាបកប្រឆាំងគឺលំហស្រីភាពកាន់តែតូចទៅតាមវិដែល ខ្មែរនឹងកម្ពុជាទេដែលជាអ្នកខាតបងពីព្រោះនៅពេលឆ្នាំនេះចេញគឺថាគ្មានទេនៅអ្វីដែលហៅថាជាការផ្សះផ្សាជាតិឬក៏ការគ្រប់គ្រងជាតិក្នុងវិស័យខ្មែរនេះបាទយ៉ាងណាក៏ដោយទាំងលោកសាស្ត្រាចារ្យសុចន្ទៈនិងលោកបណ្ឌិតកន្ធានេះជំនាញខាងនយោបាយទាំងពីររូបនេះសុទ្ធតែគិតដូចគ្នាថាគណៈបក្សសង្គ្រោះជាតិអាចនឹងត្រូវរំលាយចោលតែម្ដងប្រសិនបើនៅតែតែតងជាមួយនឹងលោក សំរងស៊ីទីនោះលោកបណ្ឌិតកន្ធាការជិះរបស់ខ្ញុំប្រហែលជាអាចនឹងបើសិនជាប៉ះពាល់ធ្ងន់រហូតដល់ស្ថាបនៈសកម្មជាតិប៉ឬក៏អាចជួងអ្នកបកថាបានទេព្រោះអីពីព្រោះបើយើងត្រាំទៀតទូទាត់នេះបើថាបែបគណៈកម្មាធិការតំបន់បានចេញច្បាប់នឹងចង់ចង់ទៅមានសេចក្តីមួយដែលថាបើអ្នកបកថាមានការពាក់ព័ន្ធជាមួយចំណុចអាចនឹងត្រូវបានជួងអាចនឹងត្រូវបានរំលាយចោលខ្ញុំគិតថា អាចជាគូប្រជែងដែលសួរឆ្លើយរបស់បកកណ្ដាលគឺមានលក្ខណៈបច្ឆាំងតែម្ដងខ្ញុំបច្ឆាំងមិនគ្រប់តាមដូចនៅតែមានការពាក់ព័ន្ធជាមួយលោកសំស៊ីក៏ប៉ុន្តែបើថាក្នុងស្ថានភាពនេះខ្ញុំគិតថាបច្ឆាំងគួរត្រៀមនៅផែនការយុទ្ធសាស្ត្រដើម្បីជៀសបញ្ហានេះពីហោដូចស្លាកគណៈបកនិងលោកសំស៊ីឬក៏តំណាងផ្សេងគួររៀបចំយ៉ាងណាដើម្បីកុំឲ្យមានបញ្ហាដែលអាចឈានទៅដល់ការរំលាយឬក៏ការបកកណ្ដាលនេះ ក៏ប៉ុន្តែលោកឈឿងវណ្ណអ្នកនាំពាក្យរដ្ឋសភាខាងគណៈបកប្រជាជនកម្ពុជាបានអះអាងថាគណៈបកកណ្ដាលនឹងមិនឈានទៅដល់ការរំលាយគណៈបកប្រឆាំងនោះឡើយចំពោះខ្លួនខ្ញុំទេនៅក្នុងច្បាប់នោះចែងច្បាស់ហើយសេចក្តីស្មើច្បាប់ហ្នឹងបានចែងច្បាស់ហើយហើយ បើសិនជាទៅដល់ការរំលាយគណៈបកហ្នឹងដូចជានៅប្រទេសថៃឬប្រទេសផ្សេងទៀតហ្នឹងយើងមានការសោកស្ដាយព្រោះយើងត្រូវការដៃគូមួយដើម្បីកែឬក៏ដើម្បីជាសឡមជួយវិជ័យឯកតោះក្នុងសឡនឹងឲ្យប្រជាធិបតេយ្យយើងមានភាពរស់រវើកគណៈបកមួយកំណត់នៅក្នុងរបបប្រជាធិបតេយ្យគ្មានដៃគូសម្រាប់ធ្វើការយ៉ាងណាទីទៀនឲ្យប្រជាបរតហ្នឹងមានការជ្រើសរើសទេមិនមែនជាតែតែល្អទេចឹងហើយនៅក្នុងទស្សនៈរបស់គណៈបកប្រជាជនមិនដែលគិត ការរំលាយគណៈបក្សប្រជាជនធ្វើទៅតាមច្បាប់ធ្វើទៅតាមច្បាប់ច្បាប់របស់កម្ពុជាកម្មវិធីនេះសហការឧបត្ថម្ភដោយសាលាអន្តរជាតិ Bluebird ជាសាលាឯកទេសខាងអប់រំនិងអភិវឌ្ឍកុមារតូចដែលផ្ដល់បរិយាកាសសិក្សានិងការថែទាំល្អទទួលចុះឈ្មោះកុមារពីអាយុ2ឆ្នាំដល់6ឆ្នាំចំពោះកម្មវិធីសិក្សាមតិអន្តរជាតិគឺយកតាមស្តង់ដារប្រទេសអង់គ្លេស សិនវិញជូជាក្រុមហ៊ុនលូកាហ្វេធម្មជាតិឈានមុខគេនិងមានតែមួយគត់នៅកម្ពុជាក្រុមហ៊ុនឃូលីងហ្វីនមានទទួលបិទស្ទីគ័របន្ថយកម្ដៅក្នុងរថយន្តនិងក្នុងអាគារដ៏មានប្រសិទ្ធភាពព័ត៌មានបន្ថែមសូមទាក់ទងលេខទូរស័ព្ទ 093-220-4383 ឬ 093-88-77 សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS
US Cafe Funon Sanya Midai Cafe Thomachit Sot Chmuoy Chngang Phalat Dai Krom Yuvachon Yuvanari Khmae ISI Palm Phalatapol Sangkasai Poa Kunnaphiep Khpu Phalat Dai Bachaikavichi Japon Ning Australia Vathot Thiet Dam Stangda Antrachiet ISO 9001:2008 ISI Palm Thun Chuap Chiniron ISI Palm Phalatapol Robas Krom Hun ISI Steel Nâng thnam sật tri cô đề má, pra thnam sật tri cô đề má, chôm nai tích chôm nền chrán càng sâu cục hiếp nâng thạ vi ca. Bò đồng biên mật thám xôm tẹt tông nê tù sắp, xôn đọc bí pram rôi pát sập rạm bấy mùi rôi xam sập rạm, nâng xôn đọc bí pram rôi ca sập rạm buôn bí rôi xài sập rạm mùi. Tiết sân lạc bất tạc Campuchia ការរឹតបន្តឹងច្បាប់ចរាចរណ៍នៅកម្ពុជាត្រូវគេសម្គាល់ថាបានធ្វើឡើងតាមរដូវកាលនៅពេលដែលមានភាពតានតឹងខាងនយោបាយជាពិសេសអំឡុងពេលមានការបោះឆ្នោតច្បាប់ចរាចរណ៍មិនត្រូវបានអនុវត្តម៉ឺងម៉ាត់ ទៅលើអ្នកប្រើប្រាស់យានយន្តទេការរឹតបន្តឹងការអនុវត្តច្បាប់នេះត្រូវបានគេមើលឃើញថាមិនបានធ្វើឡើងដោយភ្លៀងរលឹមនោះទេជាហេតុធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍នៅមិនទាន់មានការថមថយសូមស្ដាប់បទរៀបរបស់ញឹមសុផល ផ្ដាល់បាត់សម្ភារឲ្យទូរទស្សន៍ក្នុងស្រុកកាលពីពេលថ្មីថ្មីនេះលោកឧត្តមសេនីយ៍រុនរតវិស្នាប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈក្រសួងមហាផ្ទៃបញ្ជាក់ថាប៉ូលីសនឹងចាប់ផ្ដើមផាកពិន័យដល់ម្ចាស់យានយន្តណាដែលបានចតបញ្ច្រាសទិសចរាចរណ៍និងចតគ្មានរបៀបរៀបរយជាហេតុធ្វើឲ្យមានការកកស្ទះតាមពិតចំណុចទាំងអស់នេះច្បាប់ចរាចរណ៍ផ្លូវគោកកាលពីឆ្នាំ 2015 សុទ្ធតែបានចែងអស់ហើយហើយក៏មិនទាន់ឃើញមានការផាកពិន័យអ្វីជាដុំកំភួនដែរចំពោះអ្នកបំពានច្បាប់ការផាកពិន័យក៏មិនបានធ្វើផងដែរចំពោះអេរយាប័ត្រផ្សេងផ្សេងទៀតរបស់អ្នកបើកបរមិនចំពោះតែការចតយានយន្តបញ្ច្រាសទិសឬចតគ្មានរបៀបរៀបរយនោះទេ ជាការកត់សម្គាល់ជារៀងរាល់ថ្ងៃអ្នកបញ្ជាយានយន្តមួយចំនួនបានបំពានដោយគ្មានរអែងទៅលើច្បាប់ចរាចរណ៍និងបំពានទៅលើភាពស្លូតត្រង់របស់អ្នកដំណើរឯទៀតដូចជាការបើកបរក្នុងល្បឿនលឿនក្នុងទីប្រជុំជនដែលធ្វើឲ្យអ្នកដំណើររួមគ្នាតាមដងផ្លូវមានការភ័យខ្លាចនិងចាត់ទុកថាគ្មានសន្តិភាពតរតែសោះនៅតាមដងផ្លូវ ការជុចស៊ីផ្លេរន្ថើមពេលយប់ប្រើភ្លើងហ្វារថយន្តជាប្រចាំពេលបើកបរពេលយប់ការបត់ដោយមិនប្រើសញ្ញោការឈប់នៅកន្លែងភ្លើងស្តុកពីសពេញគំនុះថ្មើរជើងការបំពានទៅមុខទាំងភ្លើងក្រហមជាដើមសុទ្ធសឹងជាសកម្មភាពល្មើសច្បាប់ចរាចរណ៍ដែលកើតមានជារៀងរាល់ថ្ងៃ នៅមានចំណុចបំពានចរាចរណ៍ជាច្រើនទៀតដែលបានកើតឡើងខណៈដែលច្បាប់ចរាចរណ៍ផ្លូវគោកថ្មីបានចេញជាផ្លូវការអស់រយៈពេល2ឆ្នាំទៅហើយតើហេតុអ្វីបានជាមានច្បាប់ហើយមានអ្នកខ្លះគោរពនិងអ្នកខ្លះទៀតមិនគោរពដូច្នេះមានចម្លើយច្រើនណាស់ដែលប្រតិក្រឡាគ្នានោះគឺច្បាប់ស្ដីពីចរាចរណ៍ជើងគោកថ្មីត្រូវបានដាក់ឲ្យអនុវត្តមែនពិតក៏ប៉ុន្តែភាពមើងម៉ាត់នៃមន្ត្រីអនុវត្តច្បាប់ហាក់ដូចជាមិនមាន ជាហេតុធ្វើឲ្យពលរដ្ឋដែលមានទួនាទីគោរពច្បាប់បណ្ដែតបណ្ដោយទៅតាមគ្នាដែរជាការកត់សម្គាល់ចាប់តាំងពីមានព្រឹត្តិការណ៍នយោបាយក្តៅតាមរយៈការបោះឆ្នោតច្បាប់ចរាចរណ៍ហាក់ដូចគេប្រឡែងចោលប៉ូលីសចរាចរណ៍បានត្រឹមបង្ហាញវត្តមាននៅតាមចិញ្ចើមថ្នល់ប៉ុណ្ណោះក៏ប៉ុន្តែមិនមានវិធានការទៅលើអ្នកល្មើសច្បាប់ចរាចរណ៍ ដោយជាជីមូតូមិនមានមួកសុវត្ថិភាពគ្មានកញ្ចក់ជីបញ្ច្រាសទិសលក្ខណៈយូយូទៅសកម្មភាពទាំងអស់នេះបានคล้ายជាទម្លាប់ទៅហើយការបណ្ដែតបណ្ដោយឬអនុគ្រោះក៏ព្រោះតែហេតុផលផ្សេងៗហេតុផលនយោបាយជាចំណុចមួយដែលមានការកត់សម្គាល់បានជាឥទ្ធិពលយ៉ាងខ្លាំងទៅលើការអនុវត្តច្បាប់ចរាចរណ៍ហើយជាលទ្ធផលគេពិបាកនឹងរកដំណោះស្រាយក្នុងការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ឲ្យមកនៅទាបណាស់ ខណៈដែលការស្លាប់នឹងរបួសដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុងប្រទេសកម្ពុជាកំពុងស្ថិតនៅជាការបារម្ភនៅឡើយពលគឺជាមធ្យមមានមនុស្សពី 5 ទៅ 6 នាក់បានស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ក្នុងមួយថ្ងៃការអនុវត្តច្បាប់ចរាចរណ៍គេពុំគួរធ្វើតែតាមរដូវកាលម្ដងតឹងតែងម្ដងធូររលុងជាហេតុធ្វើឲ្យមុខមាត់ប្រទេសរងនឹងការខាតបង់នៅចំណុចមួយចំនួនដូចជាការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍មិនអាចដោះស្រាយបាន ការខាត់បងសេដ្ឋកិច្ចនឹងរងនៅការរីកគុណពីភ្ញៀវទេសចរបរទេសខណៈដែលចរាចរណ៍ក្នុងប្រទេសកម្ពុជាស្ថិតនៅក្នុងស្ថានភាពរញ៉េរញ៉ៃមិនច្បាស់លាស់
ទន្ទឹមគ្នានេះដែរអញ្ញាធិបបានបង្កើនការបំពាក់ភ្លើងសញ្ញាចរាចរណ៍ជាច្រើនកន្លែងចាក់ក្រាលផ្លូវរលងស្រិលជាពិសេសនៅរាជធានីភ្នំពេញនិងមានរៀបចំគំនូសចរាចរណ៍ផងដែរទាំងនេះប្រកាសណាស់ជាសមិទ្ធផលគួរឲ្យអបអរក៏ប៉ុន្តែបើពង្រឹងការអនុវត្តច្បាប់ចរាចរណ៍ព្រមព្រៀងគ្នាបន្ថែមទៀត លោកការតាំងចិត្តរបស់ប្រទេសកម្ពុជាក្នុងការកាត់បន្ថយឲ្យនៅកម្រិតទាបបំផុតនៃការស្លាប់និងរបួសដោយគ្រោះថ្នាក់ចរាចរណ៍និងទទួលបានលទ្ធផលល្អជាពុំខានទេសនាព្រឹត្តិការពិភពលោកការពីថ្ងៃទី30ខែមិថុនាកន្លងទៅលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីឈប់បងវិភាកទានខ្លួនទៅក្នុងថាវិការក្រុមប្រឹក្សានេះដរាបណាដែលអាណត្តិគណៈប្រតិភូដំណាងរុស្ស៊ីនៅក្នុងសន្និបាតសភាក្រុមប្រឹក្សាអឺរ៉ុបដែលបន្តរងការរើសអើងហើយរដ្ឋបិទតាំងពីឆ្នាំ 2014 មកក្រោយពីទឹកដីគ្រីមេបានភ្ជាប់មកនឹងរុស្ស៊ីពុំទាន់ស្ដារឲ្យពេញលេញវិញទេនោះយើងស្ដាប់កៅឆាយាសាច់រឿងគឺថារុស្ស៊ីក្នុងឋានៈជាសមាជិកក្រុមប្រឹក្សាអឺរ៉ុបដែរ ត្រូវបងវិភាកទានខ្លួនទៅក្នុងថវិការក្រមប្រឹក្សានេះឲ្យបានរួចរាល់គឺមុននំណៃខែមិថុនាសម្រាប់ឆ្នាំ2017នេះទឹកប្រាក់ដែលត្រូវបងគឺ11លានអឺរ៉ូឬប្រមាណ1/3នៃវិភាកទានប្រចាំឆ្នាំ2017ពីខាងរុស្ស៊ីប៉ុន្តែតាំងពីដើមខែមិថុនាម្លេះលោកប្រធានសភាដូម៉ាវិជាស្លាវវូឡូឌីនបានថ្លែងថារុស្ស៊ីសម្រេចមិនផ្ទេរឡើយទឹកប្រាក់នេះដោយគាត់ថែមទាំងបានលើកឲ្យដឹងថា សេចក្តីសម្រេចនេះបានទទួលការគាំទ្រពីលោកស្រីប្រធានប្រសិទ្ធិក៏ដូចជាពីលោករដ្ឋមន្ត្រីការបរទេសលោកប្រមុខការទូតរុស្ស៊ីសេរហ្គីឡាវរ៉ូវក្នុងលិខិតជាផ្លូវការផ្ញើជូនលោកជូបយេរីយ៉ាកឡាន់អគ្គលេខាធិការក្រមប្រឹក្សាអឺរ៉ុបដែលមានទីស្តីការនៅក្រុងស្ត្រាសប៊ួរប្រទេសបារាំងប្រកាសថាមូស្គូផ្អាកការបង្ប្រចាំខ្លួនទៅក្នុងថវិការក្រមប្រឹក្សាអឺរ៉ុបសម្រាប់ឆ្នាំ2017ដរាបណាដែលអាណត្តិគណៈប្រតិភូដំណាង
ក្នុងការរើអើងនិងការរឹតត្បិតតាំងពីឆ្នាំ2014មកក្រោយពីទឹកដីគ្រីមេបានភ្ជាប់មកនឹងរុស្ស៊ីពុំទាន់ស្ដារឲ្យបានពេញលេញឡើងវិញហើយស្ដារនេះគឺដោយគ្មានលក្ខណ្ឌអ្វីណាទេគាត់ពន្យល់បំភ្លឺថាតាំងពីឆ្នាំ2014មកបរិយាកាសក្នុងអាប៉េសៃអឺស្រុតចូលអាក្រក់គ្មានឈប់ មកពីរលកតាមដានធ្វើទុកបុកម្នេញតំណាងវៀតណាមដែលចង់រៀបរយសហប្រតិបត្តិការជាមួយរុស្ស៊ីឲ្យបានស្រួលបួលយ៉ាងឆាប់ក្នុងក្របខ័ណ្ឌនៃក្រមប្រឹក្សាអឺរ៉ុបនិងដើម្បីរក្សាទុកហេដ្ឋារចនាសម្ព័ន្ធនៃសហប្រតិបត្តិការទូតទាំងអឺរ៉ុបស្របនឹងធម្មនុញ្ញក្រមប្រឹក្សានេះលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសង្កត់ធ្ងន់ថាការដកសិទ្ធិគណៈប្រតិភូតំណាងរុស្ស៊ីមិនអោយចូលរួមក្នុងសម័យប្រជុំពេញអង្គនិងក្
ដែលមានអ្នកការខ្ពស់ពោះរបស់ក្រមប្រសាអឺរ៉ុបមានរូបអគ្គលេខាធិការអគ្គលេខាធិការរងស្នងការខាងសិទ្ធិមនុស្សបណ្ដាចៅក្រមនៃតុលាការអឺរ៉ុបខាងសិទ្ធិមនុស្សគឺចោទជាសំណួរតើគេទាំងនោះមានលក្ខណៈស្របច្បាប់ឬទេក្នុងបរិបទនៃទំនាក់ទំនងជាមួយរុស្ស៊ីព្រមជាមួយនេះលិខិតបំពេញការទូតរុស្ស៊ីគូបញ្ជាក់ថាមូស្គូនៅតែបន្តធ្វើការងារក្នុងក្រមប្រសាអឺរ៉ុប បំពេញកាតព្វកិច្ចខ្លួនទាំងឡាយចែងក្នុងអនុសញ្ញាណាដែលមានហត្ថលេខារុស្ស៊ីហើយអំពីនីយប្រតិអតីតសមាជិកក្រុមប្រឹក្សាអឺរ៉ុបឲ្យបរិច្ចាកការខំប្រឹងប្រែងពុំសំចៃឡើយដើម្បីរួមគ្នាពុះពារជំនះលើវិបត្តិក្នុងសន្និបាតសភាក្រុមប្រឹក្សាអឺរ៉ុប APCE ចំណែកលោកស្រីប្រធានប្រតិភិបាលឡុងទីណាម៉ាទ្វីអេនកូជាមនុស្សទី3នៅរុស្ស៊ីបន្ទាប់ពីប្រធាននៃធិបតីនិងនាយករដ្ឋមន្ត្រី ដោយគាំទ្រដល់ការឈប់ទេវិភាគទីនរបស់មូស្គូទៅក្នុងថវិការក្រុមប្រឹក្សាអឺរ៉ុបថ្លែងថាតើបានការអីបងប្រាក់របស់ខ្លួនទៅចិញ្ចឹមតំណាងរាជប្រទេសអេស៊ីក្នុងសន្និបាតសភាក្រុមប្រឹក្សាអឺរ៉ុបដែលដោយប្រើលុយរុស្ស៊ីនាំគ្នាជារុស្ស៊ីប្រព្រឹត្តអំពើបង្កហេតុប្រឆាំងរុស្ស៊ីធ្វើដំណើរតាមប្រទេសផ្លាយៗខូស្នាលំអពោះប្រទេសរុស្ស៊ីជាការរំលឹករុស្ស៊ីត្រូវបានទទួលចូលជាសមាជិកទី31នៃក្រុមប្រឹក្សាអឺ
และคันมวยได้ประเทศสมาชิกเติร์กบุ้มปิงคานมันมันขนมสนาจีสมาชิกกรมประชาอุรุปคือลบเจ้าการโปรติบัตตูประหารชีวิตจำในตู้ทมุนบอมพอดสำหรับต้นในขนมประเทศสมาชิกกรมประชาอุรุปคือตรมตายจวบกุกมวยชีวิตกรมประชาอุรุปได้บังคับกำหนดเมื่อขนมชั่วโมงปีปอมประมุ่นน้อยสายสัปปรมบุญคือกรอบปีสังคริมลูกหรือปีจบถึง
ปัจจุบันมีสายสัมพันธ์ปีรอดเอรอปที่สมาชิกได้มีที่สนักการทัดในกรงสตราสบูร์ประเทศบารังโกดังในองค์การอันตรายรัฐบาลมองกีบังอ่อนในเรื่องเอรอปคือที่นี่ในจำลองการแต่จิตสนัดเอรวิงรัฐสมาชิกได้ไปจุ่มเริงรอการปลายสีเอรอปเต็มที่ลมหอประเทศตะวันตกหนึ่งสันติสุขการปีหนึ่งปุ่มหนึ่งสิบหนึ่งเสรีพิมนุษย์ สถาบันคนดึกหรือในกรมประชาเอรบคือคณะรัฐมนตรีสันติบาลสภีเลขาธิการสถานสันติบาลสภีกรมประชาเอรบมีตำแหน่งดิสรอปเตอร์ใบโรยมาเผยประมูลเนี่ยเกี่ยจีตำแหน่งดิบมันจูนเตอร์ดาวสภีจีดในสายสุพรรณปีประเทศสมาชิกสรอปนั่งจำนวนมาหนาจุนหรือสีมีอาสนะประจำขนงอาไปใส่เอ๋คือจำนวนต่อประมาณอาสนะสมัยนั่งอาลมองบารังอิตาลีอังกฤษตุรกีจีกาปรีบถิบขนงจำนวนมารับในเอรบทางการ แต่สับไงกัมพูชีมีตำแหน่งสนองการตุรกีมวยได้แบบอย่างลิทัวเนียมีบุญอาสนะเลตเตอร์นีมีบายาสนะเอสโตนีมีบายาสนะรูมานีมีบอกอาสนะบูลการีมีประมุยอาสนะขนงชั้นปีปอนด์ตะบุญมุนจวบขนงตัวนักกรรมรัสเซียบางประเทศมีพิกตินขนงเตปะมาเผยประมุยเลียนเอโรเตขนงทวีการกรมประชาเอรบทวีการนี้มีเตปะสรบคือปีรอยสายสบุนเลียนเอโร โดยใช้วิพิกตินดูสีคือสมาร์ทบัมมูฟิโรยในทักษิการประจำชนะมรวบครุ่มประชาเอรบการปีจุ่มนอนนุกเดสนาซาปอดามินตาเทนิสซาปอดามินดาจิมซานสุขไม้จับปรามเลยประกาศสำคัญไว้คละสมอันเชิญโลกในนิสตับวันสกุลเทียดูตาเตกาซักแคมเบเดลีในทางนี้บานเอาดมไลค์ปุ๊บตัวเรื่องใบวิเพียคือบอดมิวยงในขนมประเทศกัมพูชีเอาไว้ไว้สแต่ไอคลายเจียบอลละเมิดในโยบายแต่ กษัตริย์บานสดเซอาทัติบายทาเหมือนท้าไม่ถึงน้องคณะปะประชังจอประกันอรรถทัพิบาลท้าเจเนสเทนเนอร์ปีกร้อยอมเปื้อกิจกรรมสกรรมจุนสุดการเงี้ยกบสบายเชื่อสังไรเตลเลสละคณะปะการนำนายหรือก็สมาชิกในกรมไดรอทัพิบาลไฮทาเพื่อแวกก็เพื่อเสนอสารปรมินุตีตรงเวอร์แต่งอนิสสังแต่ตรึกบานจอประกันปีบอดยุ่งยงกรมตลาดก้ากัมพูชี กษัตริย์นี้ก็บานเลือกโยกกระไรดายาโทในแคตเกลบานจอประกันไปกันจนโชชมัวบัชกรมประสาคมสังกัดจำนวนปราบมวยรุ่งระบบคณะปะสังกูจิตปีบอดบริหารเกจิสาเทระนะหนึ่งบอดยุ่งยงเอาประเพณบอดอุกฤษมกบรรจุในขนมใส่เรื่องระบบครูนิพงได้ เงียบมือกษัตริย์พนมเปญปอเวงโดยซาแต่ไงนี่คือจุดคู่มาพยายามชนะในการบังคับกษัตริย์โดยใช้พนมเปญปอบันอารยนาตปอมุกระบบครุ่นจีบเซสสำหรับแต่ออฟออซาโตในคมดีจมไนท์ไอเรื่องสำคัญสำคัญเซนเตียนุคือสถานเลือกตมปอขังขนมจีบันต้อบันต้อม สำหรับเรื่องลมดับโมกีระบบพนมเปญปอในไงนี้คือเรื่องพระอังมัจจาดามเบสันเดพิมโดยบางไฮนรูปเพียบพระอังมัจจานรดอมเสรีวุฒิปีสันลึกกาเซตบาสเซเรียบรอบทาครองเนียมจีสถาปนึกวิจิตรทางกรมประชาอยู่บอลนึงเจียพระอังมัจจามวยอังระบบโปรตีกัมพูชีตรงคือเจเนตโตซูมเตนึงเจเนกาตุดดอชนามดามเบสสำหรับไอบ้านในสเตเรพิบในขนงลมบอล พระอัมจ่าได้กษัตริย์พนมเปญปอกกมปุ้งแต่หนี้อังปีนี้คือตรงนโรดอมเสรีวุฒิกษัตริย์รัชสมัยกัมพูชาในไทยนี้มันบานจับบารมเรื่องร้ายนิตย์แต่บานเอาดมไล่ตื่นเรื่องการทุบวิสัตนากรรมหลังวิ่งในฉบับสตีปีกนับปั้นนโยบายกษัตริย์นี้บานได้จำลองจึงทากนับปะสังครุจินนึกดอกรูปลูกซอมเรืองซีเจนปีสละกนับปะขลุนดามใบกมอยตรวจปัสกรรมเพียบกนับปั้นนโยบายหรือก็ตรึกเกี่ยรมลี ตามระยะเว็บไซต์ระบบคลุนรัฐมนตรีกัมพูชาบันเอริกาทาลูกเอ็นชัยอิงได้เจียนุบทิ้งคณะปะสังครุจิตในที่ประมุ่ยกากระดาษชั้นปีปอนดับปรำปีบ้าประกาศท้าคณะปะสังครุจิตหนึ่งดอกรูปลูกซอมเรืองซีเจนปีสละคณะปะระบบคลุนบรรทบปิดบัสได้ปีวิสัตนากรรมฉบับบัสได้ปีคณะปะนโยบายโจเจียทอร์เมนูรัฐมนตรีกัมพูชาก็บ้าเป็นเจ้าได้ท้าบรรทบปิดบัสไปประชุมคณะกรรมการจันทร์ไตรในรัฐสภาในประเทศที่ประมุ่ยกากระดาษรัฐสภาบ้าสำไรย ยศเดชนาวิสัตนากรรมฉบับคณะปัญญโยบายเติมปีเพียซะนึ่งอนุมัติในขนงกิจประชุมปิงอังในทางที่ดับไข่กับคณะชั้นปีปอนดับปรำปีขมุนีเรื่องร้ายแต่ต้องตระหนักกายฉบับคณะปัญญโยบายนี้สำหรับการแซบแคมเบอร์เดลีวิงกาซาดิบานจับอารัมทาฉบับคณะปัญญโยบายหนึ่งได้จำนวนจำนวนลูกซอมเหลืองซีปีคณะปะสังกุจิต
រីឯកាសែតភ្នំពេញប៉អែណូវិញបានចាប់សរសេរស្រដៀងគ្នាថាការកែច្បាប់ជាថ្មីទៀតបានកំចាត់លោកសំរងស៊ីចេញពីនយោបាយកាសែតនេះបានរាយការណ៍ថារូបលោកសំរងស៊ីអតីតប្រធានគណៈបកប្រឆាំងនិងត្រូវយកចេញពីស្លាកគណៈបកសង្គ្រោះជាតិបន្ទាប់ពីច្បាប់ស្តីពីគណៈបកនយោបាយដែលស្នើឡើងដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក្នុងគោលបំណងកំចាត់លោកសំរងស៊ីចេញពីឆាកនយោបាយនិងត្រូវធ្វើវិសោធនកម្មដោយរដ្ឋសភាឯកបៈនៅសប្តាហ
ចាប់អារម្មណ៍ឬតទៅទៅនឹងក្រុមគ្រួសារសពលោកបណ្ឌិតកែមរីដែរដោយដាក់ចំណងជើងធំធំនៅលើទំព័រទី3របស់ខ្លួនថាភារយានិងកូនលោកកែមរីបានសិតទៅរស់នៅអូស្ត្រាលី បាទតាមព្រំពេញប៉ុស្តិ៍នៅសល់តែ3ថ្ងៃទៀតប៉ុណ្ណោះគឺដល់ថ្ងៃគម្រប់ខួប1ឆ្នាំដែលខ្មែរកំព្រឹងបានបាញ់សម្លាប់លោកកែមរីទាំងកណ្ដាលថ្ងៃនៅកណ្ដាលទីក្រុងភ្នំពេញខណៈដែលមានការបញ្ជាក់ថាភារយានិងកូនកូនទាំង5នាក់របស់អ្នកវិភាគល្បីឈ្មោះរូនេះបានទទួលសិទ្ធិត្រូវកោនខណ្ឌនយោបាយនៅប្រទេសអូស្ត្រាលីហើយតែនៅកំពុងរងចាំទិដ្ឋាការ ចេញពីការផ្សាយប្រចាំពេលយើងងាកមកមើលសារព័ត៌មានអនឡាញដ៏ល្បីល្បាញដែលស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជាFacebook វិញម្ដងគឺវេបសាយព័ត៌មាននេះបានចាប់អារម្មណ៍លើរឿងក្រសួងកាងារដាក់យុទ្ធនាការ106នាក់និងធ្វើលិខិតជូនអ្នកបន្ទាន់មានលិខិតឆ្លងដែនធ្វើមួយថ្ងៃបានតម្លៃជាង68ដុល្លារអាមេរិក ហ្វេសញូបានសរសេរថាលោកអិតសំហេងរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈកម្ពុជាបានថ្លែងថាកម្ពុជានឹងបើកយុទ្ធនាការមួយថ្ងៃដើម្បីផ្ដល់លិខិតឆ្លងដែនដែលសេសសល់16ម៉ឺនជូនទៅពលករខ្មែរកំពុងធ្វើការនៅក្នុងប្រទេសថៃព្រមទាំងធ្វើលិខិតឆ្លងដែនជូនពលករដែលមិនទាន់មានលិខិតដែរហើយការធ្វើនេះចំណាយពេលត្រឹមតែមួយថ្ងៃជាមួយនឹងតម្លៃ2300បាតឬស្មើនឹងជាង63ដុល្លារបើតាមហ្វេសញូ ការបញ្ជាក់របស់លោកអិតសំហេងនេះបានធ្វើឡើងនៅជួបថ្ងៃទី6ខែកក្កដាបន្តពីរុកលោកបានត្រឡប់មកពីប្រទេសថៃដើម្បីជួបជជែកពិភាក្សាការងារជាមួយនឹងរដ្ឋមន្ត្រីក្រសួងការងារថៃឬពលករខ្មែរដែលកំពុងបម្រើការងារនៅក្នុងប្រទេសថៃអន្តរជាតិទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅរុស្ស៊ីនេះបានឈានចូលដល់ទីបញ្ចប់ហើយខ្ញុំសូម អរគុណវិសាលដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរាជនានិងសហការីនៃវិទ្យុបារាំងទាំងអស់សូមអរគុណសូមគោរពលា